មៀបស្មោះនោះសត្វសត្វតអ្នករងគ្រោះហ่าចាមិនទៅគេហៅគេហៅភូមិអីដែរទួលត្រង់ហើយឃុំឃុំមេព្រីងស្រុកស្រុកបាធាយខេត្តកំពង់ចាមហើយផ្ទះយើងនៅកន្លែងណាតែខ្ញុំនៅក្នុងលើទួលណាហើយរបងជំនាញអស់ហើយបងរបងវត្តចាមកមិញឃើញគេបិទជ្រក់ចិត្តអត់ឲ្យចូលសោះខ្ញុំយល់ហើយប៉ុន្តែលើវត្តហ្នឹងគេត្រូវការប្រមាណហិកតាដើម្បីធ្វើវត្តតាមគេថាជាង6-10ហិកតា6-10ហិកតាចាឥឡូវហ្នឹងវត្ត6-10ហិកតាហើយក្នុង6-10ហិកតាហ្នឹងវាមានផ្ទះយើងនៅនឹងដែរចាហើយផ្ទះនាងហ្នឹងនៅតាំងពីឆ្នាំណាមកខ្ញុំនៅតាំងពី93ម៉ែ93ម៉ែចាហើយវត្តហ្នឹងគេពាត់ដបងពីឆ្នាំណាមកពាត់ពីឆ្នាំហើយតែ2ឆ្នាំហ្នឹងឯងចាទៅឆ្នាំទៅមុនអត់ទាន់ពាត់ទេបើទៅឆ្នាំទៅមួយលោកលោកចាហើយមានច្បាប់ពីអាជ្ញាធរឯងអត់ដឹងដឹងអីខ្ញុំអត់ដឹងផងអត់ដឹងផងហើយគេមានមកចរចាមួយយើងដោយសារតែគេឃើញយើងមានលំនៅឋានហ្នឹងតាំងពីយូរយើងណាស់មកហើយគេមានមកសួរស្រួលមួយយើងឯងគេធ្លាប់មកដែរប៉ុន្តែមុនតំបងមក5ឆ្នាំហើយមកមកគេថាម៉េចគេមកគេថាឲ្យពួកខ្ញុំនឹងចោះចាញ់ទៅគេផ្ដាល់ដីឲ្យបន្តិចបន្តួចអញ្ចឹងណាហ្នឹងហើយចាផ្ដាល់ឲ្យដីមកដុំហើយនឹងធ្វើផ្ទះឲ្យ2ខ្នងលុយ3,000ហ្នឹងចាហើយដល់ការពិតតាមគេនងមកអត់សោះតាមគេនងមក5ឆ្នាំហើយដល់បាត់ទៅខ្ញុំគូសួរលោកមសាទៀតលោកថាអញខ្ញុំគ្មានដីឲ្យយាយឯងទេហ្នឹងហើយតែ1,000ក៏គ្មានផងអញ្ចឹងនេះសួរលោកអ៊ំចាសួរចាលោកអ៊ំអាយុប៉ុន្មានហើយខ្ញុំ66ពីកាចាពីកាទាំងពីកាមួយខែទាំងពីរហ្នឹងអូទាំងពីរហ្មងចាដើររហូចចាំមើលក៏រហូចមិនទៅហើយផ្ទះយើងនៅតាំងពីឆ្នាំណាមកខ្ញុំនៅតាំងពី2000ម៉ែ2000ម៉ែចាតាំងពី2000ហើយមកដល់មានគ្រួសារទេគ្រួសារមានតានោះតានេះណាតាមិនតាមិនទៅតាឈ្មោះអីដែរឈ្មោះស្រីសំអាយុប៉ុន្មានឆ្នាំ56បាទចឹងលោកយាយអាយុច្រើនជាងបាទហ៎បាទហើយមិនទៅផ្ទះយើងសង់តាំងពីឆ្នាំណាមកឆ្នាំ2000 2000បាទហើយវត្តចាប់ផ្ដើមវត្តលបងលើដីរបស់យើងនឹងតាំងពីឆ្នាំមកចាំតោក្នុងឆ្នាំ6 2014 2014ណាបាទបាទ14ខ្វាការវត្តនេះវត្ត2014លោកសុំធ្វើផ្លូវខ្វាវត្តភូមិវត្តដល់ភូមិវត្តហូចទៅគេយកប្រកោរបងមកដាក់2018 2019ហ្នឹងមកឲ្យទប់ស្កាត់រឿងដីនេះឲ្យខ្ញុំខ្ចីដីរត់ធ្វើស្រើឲ្យធ្វើចាហើយបើទៀតហើយច្រើនច្រើនគាត់ធ្វើបានខ្ញុំច្រើនលើកច្រើនគ្រាណាបុកម្ដងគាត់មិនឲ្យខ្ញុំបុកធ្វើបន្ទប់ទឹកក៏អត់ឲ្យធ្វើហើយនឹងណែងបាហាហ៊ានបាយបាក់បាយនោះក៏គាត់អត់ឲ្យធ្វើដែរគាត់ឲ្យខ្ញុំដាំតែជីខ្ទឹមសក្កៃស្ពៃហូបទៅចាអានឹងអ្នកស្រីមិឃុំហើយយើងមានកូនចៅប៉ុន្មានអ្នក2អ្នក2អ្នកបាទហើយយើងបានមកនៅដីនេះហៅថាភូមិអីភូមិជួរច្រងហើយឃុំឃុំមេព្រីងហើយស្រុកស្រុកបាធាយខេត្តកំពង់ចាមខេត្តកំពង់ចាមយើងមកនៅតាំងពីឆ្នាំ2000មកនៅតាំងពីឆ្នាំ2000ឥឡូវយើងមានកូន2បាទកូន2នឹងមានគ្រួសារនៅមានហើយមានហើយបាទអញ្ចឹងតាំងពីយើងមកនៅឆ្នាំ2000យើងមកនៅទាំងប្តីទាំងប្រពន្ធហើយយើងមានកូន2ហើយកូន2នឹងមានគ្រួសារបែកចែងពីយើងបាទប៉ិននៅក្នុងដីតមួយហ្នឹងដីតមួយទៅក្នុងហើយយើងកាន់កាប់ដីប្រមាណហិកតា3.80អា3.80អា3ហិកតា80បាទ3ហិកតាអញ្ចឹងអូខេ
ចឹងឥឡូវលោកសេងមីនចាលោកសេងមីនឯណានាងហ៎នាងនាងលោកអ៊ំអត់ទោះចានាងអាយុប្រហែលឆ្នាំអាយុ60ហើយមានគ្រួសារទេអត់អត់មានហើយមានកូនទេកូន2កូន2ហើយកូននឹងធំធំហើយកូនមានប្តីមួយនៅមួយហ្នឹងហើយដូច្នេះយើងប្របែកចេញជា2គ្រួសារចាយើងមកគ្រួសារកូនចៅយើងមកគ្រួសារចាចាហើយដីយើងទំហំប្រមាណដែរដីខ្ញុំចកាដីផ្ទះហ្នឹងមហាត់មហាត់ចាមហិតតាចាអញ្ចឹងយើងនៅក្នុងតាំងពីឆ្នាំ1993ចាតាមខ្ញុំបានស្ដាប់ណាចាចាត្រូវហើយអញ្ចឹងហ៎ចាត្រូវហើយកុំហើយឥឡូវលោកអឿនសុខានេះនិយាយទេណានេះមានមានតាដាក់មកណាអើកលាស់តាអឿនសុខានាងឈ្មោះអីខ្ញុំឈ្មោះផេងសុកនិមមានគ្រួសារទេខ្ញុំម៉ាយម៉ាយហើយមានកូនទេកូន1កូន1ចាអញ្ចឹងយើងតាមមកគ្រួសារទេតំណាងឲ្យកូនភាសាខ្ញុំកុភាម៉ែឪនឹងអញ្ចឹងទាំងអស់គ្នាបើបូករួមវាមាន7គ្រួសារប៉ិនចាប់ផ្ដើមមុនដំបូងមានតែ3គ្រួសារទេចាហើយមកគ្រួសារឥឡូវបែកអីលោកស្រីសំនឹងបែកចេញជា3គ្រួសារចាហើយលោកលោកអ៊ំហ៎មីងសេងមីនសេងមីននឹង2គ្រួសារបំបែកជា2គ្រួសារចានៅតាំងពីមានកូនមានចៅរហូតដល់មានគ្រួសារផ្សេងទៀតពីគ្រួសារហើយលោកស្រីអីឿនសុខាឿនសុខាចាពីមានពីគ្រួសារហើយបូកសរុបជា7គ្រួសារមាននិយាយអីទាំងអស់គេមកដល់គេពត់យកគ្រប់ព្រោះព្រោះហ្នឹងមកចុះអាញាធោមិនដែរអាញាធោគេរួមដៃជាមួយអាចារ្យគណៈកម្មការហ្នឹងចាគេពត់យកប្រមាណពត់យកជុំវិញទាំងអស់ហ្នឹងទំហំប្រមាណដែរទំហំតាមមេឃុំគេថាគេវាយប្លង់13ហិកតា13ហិកតាចាពាត់លបងហ្នឹង13ហិកតាពាត់លបង13ហិកតាចាហើយអាដីស្រែនេះខ្ញុំហៅកលេធងមកភ្ជួរព្រោះស្រូវគេមកទុបស្កាត់ចាប់កលេធងទៅដាក់ឃុំហើយគេអត់ឲ្យខ្ញុំធ្វើស្រូវទេគេថាឆ្នាំហ្នឹងធ្វើមិនកើតធ្វើផ្ទះខ្ញុំក្រុមគ្រួសារខ្ញុំមិនបានឆ្នាំក្រោយគឺដាក់គ្រឿងចាក់មកឈូកំទេចចោលអស់តោះមកកូនចៅទៅដែរតោះអញ្ចឹងអរគុណហើយខ្ញុំទៅជួបលោកមេឃុំចាបាទបាទនិយាយសួរអូខេមិនដាច់សុខស្រួលមកជិះសួរដល់បងចាលោកសៃមេឃុំហ្នឹងចាចាឈ្មោះអីដែរហៀងសុផលហៀងសុផលចាខ្ញុំបានទទួលពាក្យបណ្ដឹងមាន3គ្រួសារចាក់សិនយើងបូកសរុបវាមាន7គ្រួសារហើយក្នុង7គ្រួសារនឹងមានចំនួន21ទាំងចាស់ទាំងក្មេងទាំងកូនងា21នាក់ហើយបានបញ្ជាក់ថាវត្តបានមកវត្តរបងនៅក្នុងឆ្នាំ2014ក្រោយដែលជាប្រដ្ឋបានមកនៅហើយការពត់នឹងទៀតបើតាមខ្ញុំស្វែងយល់គឺទំហំរហូតទៅដល់16ហិកតាប៉ិនសម្រាប់ជាមួយអាជ្ញាធរបានកំណត់ជាផ្លូវការត្រឹមតែ13ហិកតាទេហើយដូចនេះលោកស្រីអាចសម្រុះសម្រួលរបៀបណាដើម្បីឲ្យប្រមាណគ្រួសារនឹងដែលមានចំនួនមនុស្ស21នាក់ដែរទាំងចាស់ទាំងក្មេងទាំងកូនងារនឹងឲ្យមានការ
បន្តជីភាពតទៅទៀតអញ្ចឹងក្នុងរឿងនេះខ្ញុំមានវិធានការច្បាស់លាស់និងចាត់ចែងបើសិនជាពួកខាងគាត់តាមអាជ្ញាធរដែនដីគឺមិនបាច់ដល់គូវិញអញ្ចឹងខ្ញុំបានដោះស្រាយជាមួយពួកគាត់តែពួកគាត់អត់ទទួលយកបានទេអញ្ចឹងថ្ងៃនេះគឺខ្ញុំមានគឺខ្ញុំមិននិយាយអីវែងឆ្ងាយព្រោះនិយាយទៅក៏ខ្ញុំមិនដឹងនិយាយថាម៉េចដែរអញ្ចឹងសូមលពូស្វែងយល់ថាខ្ញុំមានកិច្ចសន្យាក្នុងការខ្ចីនៅលពូថាចុះមកនេះធ្វើទៅតាមផ្លូវច្បាប់ដើរទៅតាមផ្លូវច្បាប់អញ្ចឹងខ្ញុំក៏មានការធ្វើកិច្ចសន្យាជាមួយប្រជាប្រដ្ឋនៅលើទឹកដីនោះទោះបីគាត់នៅក្នុងឆ្នាំណានៅក្នុងឆ្នាំណាគឺដោយសារដីនោះគឺមានដីកម្មសិទ្ធិរបស់ប្រជាប្រដ្ឋនៅក្នុងនោះអញ្ចឹងគឺកន្លែងនោះគឺកន្លែងបូជាធ្វើបុណ្យរាល់ឆ្នាំរាល់ខែកន្លងមកគឺមុនពួកគាត់ទៅនៅនឹងទៀតអញ្ចឹងមែនអត់ទេបងប្អូនចាតាំងពីបរមរាជមកគឺគាត់គឺមានឈ្មោះតាភួងមួយគាត់ទៅកាន់កាប់នៅលើនោះគាត់ទៅសម្អាតនៅលើនោះអញ្ចឹងពួកបងប្អូនយើងទៅធ្វើបុណ្យធ្វើទៀននៅរាល់តែឆ្នាំអញ្ចឹងពួកគាត់មកនៅនឹងក៏ដោយសារពួកខ្ញុំប្រជាប្រដ្ឋទាំងអស់អាណត្តិសោដោយសារគាត់នឹងមិនមែនជាប្រជាប្រដ្ឋនៅក្នុងភូមិក្នុងឃុំនឹងទេលោកពូអញ្ចឹងគាត់មករស់នៅខ្ញុំក៏ឲ្យគាត់រស់នៅទៅគាត់រស់នៅមិនរស់នៅទៅដល់គិតថាគាត់គ្មានគោលដៅគាត់មកនៅគឺគាត់មិនហួងហែងមិនយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនទៅអនាគតទេព្រោះជាដីសាធារណៈអញ្ចឹងតែងទទួលលែងលោកពូទទួលគិតថា2គ្រួសារ3គ្រួសារ6គ្រួសារ20ប្រមាណអ្នកខ្ញុំអត់ទទួលយកបានទេអញ្ចឹងនេះជាការដែលគាត់ពូតដើម្បីប្រខូចដល់ខ្លួនខ្ញុំផ្ទាល់ក្នុងនាមខ្ញុំជាអាញាតើដើម្បីប្តឹងពីខ្ញុំចុះតែគេនៅដតីទៀតដែលគេចេះទៅនៅបានតើគេនៅដោយរបៀបណាអញ្ចឹងសូមលពូពិចារណាថាខ្ញុំអត់និយាយអីវែងទេដោយសារខ្ញុំមានកិច្ចសន្យាខ្ចីនៅដល់ពេលខ្ញុំប្រគល់ឲ្យវត្តខ្ញុំមានដំណោះស្រាយខ្ញុំដោះស្រាយអញ្ចឹងគាត់ឲ្យខ្ញុំឲ្យលិខិតទៅគាត់គាត់អត់បានមកដោះស្រាយខ្ញុំឲ្យគាត់ប្តឹងឡើងដល់តុលាការលពូពីពេលក្រោយពីខ្ញុំទៅតុលាការមកខាងស្រុកហៅខ្ញុំទៅខ្ញុំបានចរចាឲ្យគាត់ក្បាល40បដោយ50ដីបង្គំកាងផលខាងក្រៅនឹងខ្ញុំឲ្យកន្លះ50ទៀតលពូអានឹងដោយសារថាគាត់កាន់កាប់តាំងពីយូរមកខ្ញុំយល់ឃើញថាគាត់អញ្ចឹងខ្ញុំនឹងក៏បានឲ្យគាត់ប៉ុណ្ណឹងតែគាត់មិនដឹងជាគាត់ទទួលយកយ៉ាងម៉េចយ៉ាងម៉េចទេខាងស្រុកក៏ស្ងាត់រហូតមកដល់ក្រោយមកឃើញខាងព្រឹទ្ធសភាគេតេមកឲ្យខាងស្រុកនឹងចរចាដោះស្រាយតែវាមិនដឹងយ៉ាងម៉េចក៏ស្ងាត់ទៅស្ងាត់ទៅខ្ញុំនឹងក៏ឲ្យគាត់ធ្វើអីធ្វើទៅខ្ញុំអត់គិតថាយ៉ាងម៉េចទៀតទេគាត់ផ្លាប់ធ្វើអីឲ្យគាត់ធ្វើទៅតែក្រោយមកគឺគាត់ទៅឈូសឆាយអាដីបកកានផលហ្នឹងទៅចិត្តគ្នាដាក់ចិត្តគ្នាហ្នឹងទៅអ្នកមជាងទៀតហ្នឹងដឹងដឹងខ្ញុំហៅគាត់ឲ្យចូលមកចរចាគ្នាដើម្បីថាដីគាត់ក្បាលប្រមាណបដោយប្រមាណខាងនេះក្បាលប្រមាណបដោយប្រមាណដើម្បីកុំឲ្យមានបញ្ហាគ្នាគេលោកមានបញ្ហាគ្នារហូតដល់ទៅកាប់ចាក់គ្នាព្រោះនៅឥឡូវសម័យឥឡូវអញ្ចឹងខ្ញុំហៅគាត់ឲ្យគាត់ចូលមកដល់ស្អីគាត់អត់ចូលមកហើយស្រាប់តែម្លងថ្ងៃតែគាត់ទៅជួហ្នឹងខ្ញុំក៏បានទៅឃាត់គាត់ចូលមកដល់ស្រ័យសិនមុននឹងគាត់ទៅជួខ្ញុំហៅទាំងអស់គ្នាអ្នកណាដែលធ្វើដីសាធារណៈហ្នឹងសូមបងប្អូនទាំងអស់ចូលមកសាលាឃុំដើម្បីធ្វើកិច្ចសន្យាឲ្យមានក្បាលមានកន្ទុយទាំងអស់គ្នាកុំឲ្យឈូសដាក់គ្នា
ដើម្បីយើងរសារភាពស្ងប់ស្ងាត់ទៅថ្ងៃក្រោយក្នុងនាមខ្ញុំជាអាជ្ញាធរនេះខ្ញុំគ្រប់គ្រងឲ្យបានល្អដីជាដីសាធារណៈទាំងអស់គ្នាយើងចែកគ្នាធ្វើទៅយើងចែកគ្នារស់ទៅជាដីសាធារណៈទេតែគាត់អត់មកទេអញ្ចឹងដល់ថ្ងៃគាត់ទៅធ្វើនឹងខ្ញុំក៏បានទៅគាត់ទលីថងទៅគាត់អីទាំងគាត់អីមកនឹងខ្ញុំមកនេះអត់ទុកប្រជាពលរដ្ឋណានៅកន្លែងណាទីណាធ្វើកិច្ចការអ្វីអាយុចាស់មេអត់គិតតាក់ទងទៅជីវភាពរបស់ប្រជាពលរដ្ឋខ្ញុំអត់មានគិតថាអ្នកនេះនៅភូមិខ្ញុំអ្នកនេះមិននៅភូមិខ្ញុំហើយក្នុងនាមយើងជាអាជ្ញាធរហើយទូនេតិគឺជួយដោះស្រាយប្រជាពលរដ្ឋហើយមិនរើសមុខថាប្រជាពលរដ្ឋនឹងនៅភូមិអញនៅភូមិគេអញមិនដែលស្គាល់គេទៅមកថ្ងៃនេះថ្ងៃនោះខ្ញុំថាអានឹងយើងចាក់ប្រធានហើយអ្វីដែលខ្ញុំមកថ្ងៃនេះទៅចង់ស្ដាប់ប្រសាពួកស្រីនេះឃុំវត្តគាត់ដបងនៅឆ្នាំ2019ហើយគាត់មកតាមមកគ្រួសារបកើតជា3គ្រួសាររហូត17គ្រួសាររហូតដល់21នាក់នៅតាំងពីឆ្នាំ1993 98អ្នកមកបន្តបន្តរហូតមក2000ហើយមកគាត់ខ្សែដបងសម្រាប់គាត់3 10ហិកតាច្រើនណាស់ណាច្រើនណាស់ណាច្រើនមែនតើប៉ុន្តែរឿងហ្នឹងមិនមែនដីរបស់ខ្ញុំដីរបស់រដ្ឋហើយខ្ញុំសង្ឃឹមថារដ្ឋជាអ្នកអាកាត់ប៉ុន្តែបើសិនជាមានលំនៅឋានស្បជាប់និងស្បច្បាប់ដូចគ្នានៅរាប់ឆ្នាំហើយគួរតែដោះស្រាយឲ្យគ្នាឥឡូវនេះខ្ញុំចង់ដឹងថាលោកហើយមីឃុំហ្នឹងបានដោះស្រាយអីខ្លះដល់អ្នករោគគ្រោះស្បថ្ងៃហ្នឹងហើយបើសិនជាខ្ញុំដឹងអ្វីដែលលោកស្រីធ្វើសម្បត្តិហ្នឹងវាសពគ្រប់វាសំរុំហើយបើអ្នកទាំងអស់ហ្នឹងចេះចង់បានច្រើនជាងនឹងទៀតអានឹងក៏ខ្ញុំមិនគ្រប់គ្រងដែរប៉ុន្តែម្នាក់ម្នាក់មកគ្រួសារមកគ្រួសារត្រូវយើងដឹងថាត្រូវមានដីប្រមាណហិកតាដើម្បីធ្វើស្រូវចិញ្ចឹមរស់មួយឆ្នាំមួយឆ្នាំត្រូវយើងគិតចឹងផងលោកស្រីមានគំនិតណាមួយដែលថាចង់ដោះស្រាយរឿងហ្នឹងឯងបើសិនជាចង់ដោះស្រាយតើលោកស្រីចង់ដោះស្រាយរបៀបណាអរគុណអាដាមខ្ញុំស្ដាប់បានចំណុចត្រង់ហ្នឹងចាក្នុងថ្ងៃនេះគឺដូចខ្ញុំនិយាយចឹងបើសិនជាថាពេលវេលាវាហួសយ៉ាងណាក៏ពជាប្រដ្ឋចាំស្ដាប់ដោយសារគាត់មិនពេញចិត្តទាំងអស់ហ្នឹងអញ្ចឹងពីថ្ងៃនេះតទៅមុខទៀតគឺខ្ញុំដូចជាដឹងដោះស្រាយថាម៉េចគឺខ្ញុំសុំដោះស្រាយថាពជាប្រដ្ឋដែលនៅកន្លែងនោះបានរបបប៉ុណ្ណាគឺខ្ញុំជូនគាត់ប៉ុណ្ណឹងហើយដីដែលគាត់ធ្វើសពថ្ងៃគឺខ្ញុំសុំអត់ឲ្យគាត់ធ្វើឯងអញ្ចឹងអង្គចាំការដោះស្រាយយ៉ាងម៉េចដល់ទៅតែខ្ញុំនឹងមានគោលការណ៍ថាគឺចែកឲ្យគាត់ដោយបងប្អូនយើងទាំងអស់គ្នាឲ្យស្មើភាពគ្នាມັນគៀបគាត់ມັນសកត់គាត់គឺប្រជាប្រដ្ឋនៅតំបន់នោះតាំងប្រមាណក្រោយដែលនៅកន្លែងនោះបានប្រមាណគឺខ្ញុំជូនប៉ាន់ប៉ណ្ណឹងដូចគ្នាព្រោះសិតតអ្នកអត់ដីដូចគ្នាអញ្ចឹងខ្ញុំមានដំណោះស្រាយប៉ុណ្ណឹងខ្ញុំមានសំណួរសួរមួយដីស្រែដែលគាត់ធ្លាប់ធ្វើរាប់ឆ្នាំហើយដើម្បីចូលទុំជីវភាពរបស់គាត់ដោយពិបាកបំផុតបើពួកស្រីមិនអនុញ្ញាតឲ្យគាត់បន្តដាំស្រែធ្វើស្រែអ្វីដែលគាត់ធ្លាប់ធ្វើពីមុនតើគាត់អាចរស់បានរបៀបណាអាហ្នឹងបញ្ហាលោកពូចេះអារឿងដីនោះមិនមែនដីគាត់ទៅកាប់គាត់ហោះហៀនគឺជាដីគាត់ណា
ខែតហេតមានជាភ្លឺសេគេអីអញ្ចឹងចាស់បរានដីគឺគេបសល់ទុកចោលគ្រាន់គូកបៃហ្នឹងគាត់ទៅធ្វើហ្នឹងមិនមែនថាទៅកាប់ហត់នឿយហូរញើសយកកម្លាំងឲ្យអិចទៅអស់ឈ្នួលអីទេអែដាមអញ្ចឹងគ្រាន់តែថាគាត់ទៅធ្វើហ្នឹងក៏វាអត់ល្អដែរដីហ្នឹងវាដីនៅលើទួលអញ្ចឹងគ្រាន់តែថាបើកើតជារឿងប៉ុណ្ណេះហើយខ្ញុំគាត់សំណពើប៉ុណ្ណឹងហើយខ្ញុំក៏អត់មាននិយាយអីវិញគឺប្រជាប្រដ្ឋនៅកន្លែងនោះបានប៉ុណ្ណាគឺគាត់ទទួលបានប៉ុណ្ណឹងទូទៅទាំងអស់គ្នាអញ្ចឹងខ្ញុំសុំអស់មតិហើយខ្ញុំមិនមានចម្លើយអីតទៅទៀតសុំអធិស្ឋានអាដាមអញ្ចឹងដល់បងនេះហើយណាឥឡូវខ្ញុំសូមរងពើមួយទៅវិស័យនេះចាក់តងរឿងដីស្រែនឹងតើអនុញ្ញាតឲ្យគាត់បន្តដោយបណ្ដោះអាសន្នបន្តទៀតទេតែឥឡូវនេះបើគាត់ចង់បានធ្វើគឺឲ្យធ្វើកិច្ចសន្យាចាគឺខ្ញុំត្រូវការចែកប្រជាប្រដ្ឋថ្ងៃណាគឺខ្ញុំត្រូវតែចែកឲ្យប្រជាប្រដ្ឋអរគុណច្រើនអញ្ចឹងគាត់ខ្ញុំសំណពើតែប៉ុណ្ណេះបើមិនធ្វើកិច្ចសន្យាមិនផ្ដិតពីដៃខ្ញុំខ្ញុំអត់ឲ្យធ្វើត្រូវហ่ะអ្នកដែលមានដីស្រែយល់ណាណាដែលគេផ្អាកហើយមកជួបលោកស្រីនេះឃុំចាដែលមានដៃធ្វើកិច្ចសន្យាដូចខ្ញុំនិយាយអញ្ចឹងអាដីហ្នឹងខ្ញុំក៏ដោះស្រាយជូនគាត់ដែរតែគាត់អត់ទទួលយកឥឡូវរឿងហ្នឹងលោកឡើងតឡាការហើយខ្ញុំអត់លោកដៃទេចាំតឡាការចេញសារក្រមមកអញ្ចឹងខ្ញុំនិយាយតែរឿងដីស្រែទេតែខ្ញុំដោះស្រាយជូនដីលំនៅឋានខ្ញុំឈប់លោកដៃហើយអាដាមអញ្ចឹងទុកឲ្យលោកលោកធ្វើម៉េចលោកធ្វើចុះឡើងតឡាការរួចហើយចាខាងកម្មការវត្តចុះចាអញ្ចឹងគាត់ពីដៃខ្ញុំហើយ